ឲ្យពិភពលោកមើលកូនងាបងប្អូនបាទនេះបាទកូនងាបាទកូនងាឥឡូវគាត់ភៀសសឹកមើលដាក់ម៉ូតូកង់បាទឥឡូវគ្រួសារគាត់បាទឥឡូវនេះបងប្អូនមើលណាប្រជាពលរដ្ឋខ្មែរវេទនារបៀបម៉េចនៅព្រំដែនបាទបងប្អូននេះឃើញទេឈឺចាប់ទេបាទនេះឈឺចាប់ទេបាទខ្ញុំឃើញទស្សនវិជ្ជានេះចង់ស្រក់ទឹកភ្នែកឃើញណាវាអត់មានឲ្យខ្មែរយើងបានសុខទេបាទឥឡូវមើលកូនងាក៏ប៉ុណ្ណឹងបាទណានេះបាទបងប្អូនបាទឥឡូវភាសឹកហើយដោយសារសៀមវាបាញ់មកលើកម្ពុជាយើងមុនបាទស្លាប់ម្នាក់និងរបួស3នាក់បាទស្លាប់ម្នាក់ហើយបងប្អូនបងប្អូនយើងប្រជាពលរដ្ឋយើងនៅក្នុងតង់ហើយវាស្រែកជេរថ្ងៃមិញវាស្រែកជេរប្រជាពលរដ្ឋបាទជេរកម្លាំងទាហានកម្លាំងយើងដែលគ្មានអាវុធទេហើយដល់ពេលវាបាញ់បាទឥឡូវមើលណាបាទឥឡូវកូនតូចឲ្យវាភាសគាត់ភាសឹកតើបាទអរគុណអរគុណបាទតោះតោះបាទធ្វើដំណើរទៀតផ្ញើវីដេអូនេះជូនពិភពលោកបានឃើញមក។